សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណចាសសូមគោរពនឹងជម្រាបសួរដល់ប្រិមត្តអ្នកស្ដាប់ទាំងអស់គ្នាថ្ងៃនេះគឺយើងមានព័ត៌មានជាច្រើនដែលបង្ហាញជូនប្រិមត្តទាំងអស់ដែលព័ត៌មានទី1គឺនិយាយអំពីកញ្ញាខេមរៈស្រីពៅ គឺជារូបភាពចុងក្រោយរបស់កញ្ញាខេមរៈស្រីពៅដែលថតជាមួយបងប្រុសបន្ទាប់មកក៏ធ្លាក់ខ្លួនឈឺតែម្ដងចង់នឹងថាព័ត៌មានយ៉ាងណាសូមប្រិមត្តឥឌីស្ដាប់រឿងរ៉ាវដ៏សែនតក់ស្លុតកាលពីចុងខែមករាគឺតារាចម្រៀងប្រចាំប្រទេសខ្មែរលោកខេមរៈស្រីមុនបានបាត់បង់ប្អូនស្រីជាទីស្រឡាញ់កញ្ញាខេមរៈស្រីពៅទៅកាន់តែឆ្ងាយសែនឆ្ងាយក្រោយធ្លាក់ខ្លួនឈឺរយៈពេល 4 ឆ្នាំចំពោះកម្មវិធីបណ្ដបដារាស្រីរូ
្មានថ្ងៃឈប់នោះទេក្នុងនោះដែរប្រហែលជាប្រិមត្តមិនដឹងនោះទេថាតើរូបភាពមួយណាដែលកញ្ញាខេមរៈស្រីពៅបានបង្ហាញខ្លួនជាសាធារណៈចុងក្រោយគេបង្អស់បើយោងតាមករណី Facebook របស់សមាជិកគ្រួសារក៏ធ្លាប់បានបង្ហោះរូបថតចុងក្រោយរបស់នាងដែលពេលនោះនាងបានចូលរួមមង្គលការបងប្អូននៅខេត្តជាមួយនឹងបងប្រុសរបស់នាងហើយនេះជារូបថតចុងក្រោយបង្អស់ដែលគ្រប់គ្នាឃើញស្នាមញញឹមរបស់នាងក្រៃមកនាងក៏ធ្លាក់ខ្លួនឈឺតែម្ដងចាប់ព័ត៌មានទី1ក៏បានបញ្ចប់សូមបងវាយអារម្មណ៍ប្រិយមិត្តទាំងអស់មករីករាយតាមដានស្ដាប់នូវព័ត៌មានទី2ជាបន្តដែលព័ត៌មានទី2គឺនិយាយអំពីម្ចាស់បតជេបុកអូគឺលោកវណ្ណដាកាន់តែខ្លាយជាតារាល្បីខ្លាំងនៅពេលបច្ចុប្បន្នដូចជាប្រិយមិត្តប្រហែលជាបានស្គាល់រួចទៅហើយពីបទចម្រៀងរសាល្បីនាពេលបច្ចុប្បន្នគឺបតជេបុកអូដែលច្រៀងដោយតារាចម្រៀងប្រុសវ័យក្មេងវណ្ណដាកំពុងតែធ្វើឲ្យយុវវ័យជាច្រើនអ្នកមានការពេញចិត្តយ៉ាងខ្លាំងរហូតមានអ្នក cover ច្រើនអ្នកផងដែរជាពិសេសត្រឹមរយៈពេល11ថ្ងៃតែប៉ុណ្ណោះបទនេះអ្នកចុចស្ដាប់រហូតដល់2លានអ្នកឯណោះដែលអាចនិយាយបានថាគឺជាបទដែលកំពុងពេញនិយមខ្លាំងបំផុតបងងាកមកបកក្រៅបន្តិចបណ្ដាជាក្មេងប្រុសម្នាក់ដែលចូលចិត្តតែងនិពន្ធលេងធម្មតានិងបង្ហោះនៅក្នុង YouTube ហើយរូបលោកចេះនិពន្ធចម្រៀងតាំងពីឆ្នាំ2009មកម្លេះប៉ុន្តែទៅប្រឡូកក្នុងវិស័យសិល្បៈក្នុងឆ្នាំ2016តែប៉ុណ្ណោះនិងលោកមិនដែលគិតទេថានឹងមានប្រជាប្រិយភាពខ្លាំងបែបនេះចំពោះបទដំបងដែលធ្វើឲ្យគេស្គាល់លោកគឺបទឈឺទេជាបទមួយមានលក្ខណៈមនោសញ្ចេតនាស្នេហាឈឺចាប់ហើយមិនបានប្រមាណផងក៏ផ្ទុះខ្លាំងតែម្ដងជាពិសេសបច្ចុប្បន្នវណ្ណដាក៏ក្លាយជាតារាចម្រៀងពេញសិទ្ធឲ្យផលិតកម្មមួយដែលទៅតែបង្ហាញជាសាធារណៈកាលពីថ្ងៃទី20ខែមករាកន្លងទៅនេះជាពិសេសលោកក៏បានឆ្លៀតឱកាសនឹងមានឱកាសបានឡើងឆាកធំធំមិនចាញ់តារាល្បីល្បីនោះទេព័ត៌មានទី2ក៏បានបញ្ចប់សូមបងវាយអារម្មណ៍មកស្ដាប់ព័ត៌មានទី3ជាបន្តចាព័ត៌មានទី3គឺនិយាយអំពីកញ្ញាបេនីយ៉ាងត្រូវយកសាច់ត្រង់នេះដើម្បីមកបន្ថែមលើច្រមុះដើម្បីឲ្យច្រមុះរបស់គាត់ជាឡើងវិញចង់នឹងថាជាសាច់ត្រង់ណាសូមប្រិមិត្តរីករាយស្ដាប់ប្រិមត្តភិកច្រើនប្រកាសជាបានដឹងហើយថាតារាសម្ដែងរូបសម្រស់ស្រស់សោភាកញ្ញាបេនីយ៉ាងក្រោយឃ្លាតកាយឆ្ងាយពីសិល្បៈនាងក៏មានចំនួនផ្ទាល់ខ្លួនដែលកំពុងតែមានសន្ទុះផ្ទុះខ្លាំងគួរឲ្យសរសើរតែម្ដងមិនត្រឹមតែប៉ុណ្ណោះមហាជនភិកច្រើនពិតជាដឹងហើយថាមួយរយៈពេលចុងក្រោយនេះតារាស្រីរូបនេះតែងតែពាក់ Master តែគ្រប់ពេលមិនថាពេលទៅដើរលេងក្រៅប្រទេសឬក៏លក់ដូរនោះទេព្រោះថានាងកំពុងតែមានបញ្ហាច្រមុះផងដែរអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះកាលពីប៉ុន្មានម៉ោងមុននាងក៏បានបង្ហាញពីស្ថានភាពច្រមុះរបស់ខ្លួននៅលើបណ្ដាញសង្គមធ្វើឲ្យអ្នកគាំទ្រជាច្រើនពិតជាស្រួលចំនួននាងតែម្ដងព្រោះនាងត្រូវបានគ្រូពេទ្យជាយកសាច់ត្រង់សៀតផ្កាមកប៉ះប៉ូវច្រមុះនាងឲ្យកាន់តែស្អាតឡើងវិញជាមួយគ្នានេះដែរនាងក៏បានរៀបរាប់បន្ថែមនៅលើវីដេអូថាថ្ងៃនេះមកអួតសក់ម៉ួយដុំព្រោះគេកាត់សាច់ត្រង់នេះមកធ្វើច្រមុះដូច្នេះគេត្រូវកោសក់យើងកន្លែងហ្នឹងក្រោយពីដឹងបែបនេះមហាជនជាច្រើននៅតែទន្ទឹងរង់ចាំនៃការវិលត្រឡប់ជាមួយនឹងមុខមាត់ថ្មីរបស់នាងហើយក៏ជូនពរនាងឲ្យឆាប់ជាសះស្បើយចាប់ព័ត៌មានទី3ក៏បានបញ្ចប់សូមអរគុណដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាដែលបានតាមដានស្ដាប់ហើយយកចិត្តទុកដាក់ចាសូមអរគុណនិងសូមជម្រាបលា